ទេសភាពជុំវិញស្អាតណាស់បងប្អូនណាហើយក៏មានភ្ញៀវមកលេងច្រើនដែរណាគឺដូចខ្លួននេះទៅវាតិចល្អអញ្ចឹងខ្ញុំនាំបងប្អូនដើរមើលទាំងអស់គ្នាអូខេនេះគឺជាស្ពានយល់បណ្ដូលចិត្ត